អឺបានញាតិញោមឆ្លៀតពេលវេលាបំពេញបុណ្យអឺបន្ថែមបើគិតពីលុយក្នុងកុងយើងដកចាយរងថ្ងៃបុណ្យហ្នឹងដូចលុយក្នុងកុងអញ្ចឹងណាឬក៏ឡានយើងបើកទៅវាអស់សាំងអញ្ចឹងត្រូវថែមបើមិនអញ្ចឹងអស់កដារផ្លូវអឺហើយបុណ្យកសាន្តធ្វើទៅតាមពិតទៅបានមកលើយើងវិញណាមែនទេមានន័យថាដូចតែយើងយកស្រូវពូជទៅព្រោះនៅស្រែអញ្ចឹងណាហត់នឿយមែនប៉ុន្តែបានអីមកវិញបានផលបានស្រូវមកវិញអឺយើងចាំម៉ែចាំឪយើងបូជាផ្កាយើងថ្វាយចង្ហាន់យើងដាក់បាតយើងបម្រើស្វាមីភរិយាហ្នឹងក៏បានបុណ្យចាំកូនហ្នឹងក៏បានបុណ្យដែរចាំដោយចិត្តមេត្តាអឺបើយើងយកចង្ហាន់មកវត្តចេះក៏ឈ្មោះថាឲ្យថ្វាយទៀនដល់ព្រះសង្ឃយើងចាំកូនក៏ធ្វើទៀនមួយកូនដែរមែនជឿអីទាំងអស់ណាយើងគិតថាមិនចាំបាច់ថាអឺតើតែធ្វើបន់ដាក់រោងបានបន់ទេមិនហើយក៏មិនមែនគិតថាគ្រាន់តែជាកតបកិច្ចរបស់ម៉ែឪចិញ្ចឹមកូនណាយល់ទេតាំងចិត្តថាធ្វើទានមួយកូនអានឹងបានបន់រងថ្ងៃហ្មងបើយើងចាំមកវត្តមួយខែ2 3ខែអីចឹងបានមកម្ដងអឺប៉ុន្តែបើយើងបំពេញតួនាទីដោយសេចក្តីមេត្តាដីស្រឡាញ់អានឹងក៏បានមានទេពធីតាមួយនោះលោកសួរថាមកកើតជាទេពធីតាហ្នឹងបានធ្វើអីបន់អីនឹងមានវិមានមានអ្នកបម្រើមែនអូយលោកម្ចាស់អើយកាលណាគ្មានបានធ្វើបន់អីធំដុំទេបានតែបម្រើម៉ែបម្រើឪបម្រើស្វាមីចិញ្ចឹមកូនអត់ធ្វើទានសាសិលប៉ុណ្ណឹងអញ្ចឹងណាអញ្ចឹងបើយើងទៅមានចិត្តមេត្តានៅជាមួយចឹងទៅក្នុងកិច្ចការងារហ្នឹងក៏យើងបានបន់ដែរហើយឱកាសពេលវេលាទៅនេះឆ្លៀតមកកន្លែងដែលនាំឲ្យសុបាយចិត្តជ្រះថ្លាឧទាហរណ៍ថាមកវត្តទៅឃើញព្រះសង្ឃឃើញបច្ចេកដីឃើញដើមពោធិព្រឹក្សឃើញព្រះពុទ្ធរូបចិត្តយើងវាសុបាយជ្រះថ្លាជាងនៅដូចថានៅផ្ទះវាដដែលមែនទេបងប្អូនវិលទៅឃើញតែជាងដដែលអញ្ចឹងវាអត់ស្លាស់អញ្ចឹងបានអារម្មណ៍ដែលយើងឃើញនឹងអាចធ្វើឲ្យចិត្តនឹងកើតបន់បានអញ្ចឹងណាហ្នឹងហើយបើអ្នកណាមិនចេះគិតបើកមើលតែរឿងក្តៅក្រហាយកើតបាបហើយបើក Facebook កើតបាបបើក Facebook កើតបាបអញ្ចឹងហ្មងបាបមួយខឹងបាបមួយលោភៈជាប់ជំពាក់អូអានេះល្អខ្សែកអីណាកាបូបស្អីស្អីខោអាវអីចឹងណាអាហ្នឹងក៏ជាប់ជំពាក់ហ្នឹងក៏លោភៈក៏បាបដែរវាអស់លុយអានេះហើយបើឃើញអានេះទាស់ចិត្តអានោះទូមនុស្សបាបទៀតចឹងណាហើយបើមិនចឹងឯងមួយថ្ងៃយើងសំបាបរហូតហ្មងអូអត់បាននេះហើយចុងក្រោយកើតជំងឺផ្លូវចិត្តអត់ដឹងខ្លួនទេហើយមិនជំងឺផ្លូវចិត្តបើយើងសំជាតិពុលរងថ្ងៃហ្នឹងអាជាប់ចិត្តក៏ជាតិពុលអាទូមនុស្សទាស់ចិត្តក៏ជាតិពុលតើនេះកូនចៅទៅខឹងគឺខមមិនបិឈឺជេរគេហ្នឹងសិតតែសំ
ជាតិពុលខ្លួនឯងប៉ុន្តែដូចមនុស្សយើងដូចមិនសូវដឹងទេញោមហ៎មែនញោមណាតើបានស្ដាប់ធម៌នេះគុណតែជួនណាទៅស្ដាប់ហើយគង់មានភ្លាត់មកខឹងម្ដងម្ដងអាហ្នឹងគ្រាន់បើដេះដឹងដឹងហើយប៉ុន្តែអាណត្តិអ្នកដូចគ្នាអត់បានស្ដាប់អត់បានរៀនសោះហ៎រៀនធម៌អាហ្នឹងអត់ដឹងថាអាហ្នឹងអត់ដឹងថាអានឹងខុសទៀតអត់ដឹងថាអានឹងជាតិពុលទៀតដឹងអាជេគេទៅដូចសុបាយកាលណាអត់ទាន់ហ៊ានខឹងដូចឆ្ងាញ់ដែរអើមិនខឹងគាត់ប៉ិនអត់អត់ដឹងថាអានឹងវាដុតខ្លួនឯងណាមែនទេហ្នឹងហើយអញ្ចឹងណាទាំងអស់គ្នាអន្សំអន្សំគេហៅសារធាតុចិញ្ចឹមកុំសន្សំធាតុពុលណាហើយយើងក្នុងអាកាសធាតុគឺឮតែគេដាក់ថាអូកន្លែងនឹងពុលហើយអត់ហ៊ានទៅឯងមែនទេណាអឺប៉ុន្តែយើងអាពុលក្នុងចិត្តនេះយើងអត់សូវខ្លាចទេអញ្ចឹងហ៊ានសំនៃអារម្មណ៍ល្អល្អនាំឲ្យកើតបុណ្យហ្នឹងអាសាមកអញ្ចឹងណាមិនមែនតែមកតែវត្តនេះទេទៅតាណាដែលយើងជ្រះថ្លាសប្បាយចិត្តយើងទៅនឹងហើយនិយាយជាមួយអ្នកណាធ្វើឲ្យចិត្តយើងសប្បាយចិត្តនៅក្បែរអ្នកនឹងឲ្យច្រើនណាស្ដាប់អីនៅក្នុង Facebook YouTube ធ្វើឲ្យចិត្តយើងជ្រះថ្លាស្ដាប់ទៅបើមិនចឹងទេយើងខូចចិត្តយើងកើតជំងឺអត់ដឹងខ្លួនហ្មងអូច្រើនណាស់ញោមឥឡូវច្រើនណាស់ហើយដឹងជួយធ្វើម៉េចឈ្នះទេដល់ហើយអនុមោទនា